បាទខ្ញុំបាទសូមជម្រាបសួរខ្ញុំបាទសុវណ្ណវិរៈពីឆានែលក្លឹបវិជាសុខថ្កគ្នាហៅយ៉ាងខ្លីថា Matt to you បាទសូមជូនវីដេអូបញ្ញើរៀនតាមសុភៅបាទដែលមេរៀននេះគឺយើងបកក្រោយមកវិញបាទបើធៀបជាមួយនឹងមេរៀនវីដេអូមុនៗបាទយើងបានធ្វើចប់អស់លេងហើយទី9ប៉ុន្តែយើងទុកយើងធ្វើនេះគឺដើម្បីបំពេញចន្លោះមេរៀនដែលខ្វះទី1ទី2គឺដើម្បីរំលឹកមេរៀនបាទដល់បងប្អូនដែលបាទផ្លេចអស់ហើយនៅមេរៀនចាស់របស់យើងទី9ណាក៏ដូចជាទុកសម្រាប់ឆ្នាំក្រោយសម្រាប់បងប្អូនចំនួនក្រោយដល់ទី8ឡើងទី9យើងអាចមើលមេរៀនទុកជំនួនបានជប៉ុនរៀនចប់ទី8ហើយអញ្ចឹងមេរៀនទី1យើងគឺនិយាយអំពីចំនួនអសនិទានក៏ពិតគឺចំនួនអសនិទានចំនួនដែលជាប់រ៉ាឌីកាល់ហ្នឹងឈ្មោះវាយ៉ាងខ្លីបាទអសនិទានគឺវាខុសពីសនិទានមានតម្រង A ឬ B អសនិទានគឺមិនអាចសរសេរជាតម្រង A ឬ B បានទេបាទអញ្ចឹងយើងមានបញ្ញត្តិដំបូងគឺនិយាយអំពីរឹសការ៉េអញ្ចឹងគេរំលឹកថា1រោគ x ដែល x បូកនឹង5ស្មើនឹង3អញ្ចឹងគេថា x ស្មើប្រមាណខ្លះដែលអាចបូក5ស្មើនឹង3គេថាមានតែមួយទេគឺ x ស្មើនឹង12ដែរបើយើងគិតនឹងមកក៏ចេញតែបើយើងគណនាវិញយើងបោះ5ឆ្លងទៅក៏ជា -5 អញ្ចឹង3-5ឃើញ -2បាទទី2ចូលរក x ដែល 2x ស្មើ5អញ្ចឹងយើងត្រូវបោះ2ឆ្លងយើងបានទៅជា x ស្មើនឹង5លើ2អញ្ចឹងស្មើនឹង 2.5 អញ្ចឹងចំនួន -2 5លើ2ឬក៏ 2.5 នេះគឺគេហៅថាចំនួនសនិទានអានេះគឺចំនួនរ៉ាទីបក៏រ៉ាទីបអានេះគឺជាទស្សភាគនេះគឺជាប្រភាគអញ្ចឹងប្រភាគទស្សភាគចំនួនគាត់អីបាទចំនួនទស្សភាគខួបអីខ្ញុំចម្រោះអីសិតតែជាចំនួនសនិទានហើយប៉ុន្តែគេថាមានករណីខ្លះចំនួនសនិទានពុំអាចបំពេញលក្ខខណ្ឌនៃសមីការបានទេដូចករណីឧទាហរណ៍ទី1របស់គេនេះបាទគេថារោគ x ដែល x ការ៉េស្មើ9បាទរោគ x ការ៉េស្មើ9អញ្ចឹងគេថាបើសិនជា3ការ៉េបាទអានេះយើងរកឃើញចាស់នេះយើងមានបាទតិចតិនមានវិញបាទបាទ3ការ៉េស្មើ9ហើយដក3អូការ៉េក៏ស្មើ9ដែរណាអញ្ចឹងគេថាចម្លើយយើងមានអត់ទៅ2ណោះបាទគឺ x ស្មើ3ផង x ស្មើនឹងដក3ផងបាទអញ្ចឹងគេថា3នឹងដក3នេះគឺជារឹសការ៉េនៃ9នេះក៏នៅរំលឹកម្ល៉េះទេអត់ទាន់ភ្ជាប់ទៅរៀនរឹសការ៉េទេបាទហេតុនេះរឹសការ៉េនៃ9គឺបាទដើម្បីរករឹសការ៉េនៃ9គឺរកតម្លៃ x ដែលទៀងទាត់ជាមួយនឹងសមីការ x ការ៉េស្មើ9នឹងឯងបាទនេះគឺសញ្ញារបស់គេសិនទេរហូតទី2វាគ្នាដែរបាទរក x ដែល x ការ៉េស្មើនឹង25លើ4អញ្ចឹងគេថាបើយើងពិចារណាទៅ5លើ2អូការ៉េក៏ឃើញ25លើ4ដក5លើ2អូការ៉េហ្នឹងក៏ឃើញ25លើ9លើ4អញ្ចឹងគឺចម្លើយយើងយកបានទាំង2ទាំង x ស្មើ5លើ2ទាំង x ស្មើនឹងដក5លើ2អញ្ចឹងគេថាដូចនេះចំនួន5លើ2ដក5លើ2គឺជារឹសការ៉េនៃ25លើ4គេអាចថា25លើ4មានរឹសការ៉េ2ផ្សេងផ្ទុយគ្នាផ្ទុយតែ31បូក1ដកតម្លៃតែ1បូក1ដកហើយផ្ទុយហើយបាទអញ្ចឹងគឺ5លើ2និងដក5លើ2អញ្ចឹងឧទាហរណ៍ទី3រោគ x ដែល x ការ៉េស្មើ3អានេះបណ្ដោវគ្គសញ្ញាអីគឺដោវគ្គបាទកន្លែងនិយាយទំនាក់ទំនងជាមួយនឹង x ជាមួយនឹងចំនួនសាច់ទៀនហើយនិយាយពីរឹសការ៉េហើយបាទរោគ x ដែល x ការ៉េស្មើ3អញ្ចឹងគេថាបើសិនយក x ស្មើ1យើងជួសជុលទៅ1ការ៉េស្មើនឹង1អញ្ចឹង1ទៅជា3ទេបើយើងយក x ស្មើនឹង3លើ2ដែលស្មើ1កន្លះបើយើងយកទៅចំនួនទៅទៅយើងបានជា 1.25 បាទពេលដាក់ការ៉េរួចណាបាទគឺ 1.25 គឺវានៅតែតូចជាង3ប៉ុន្តែបើសិនជាយើងយក x ស្មើនឹង5លើ3បាទដែលចែកទៅឃើញ 1.66 បើយើងដាក់ការ៉េលើ5លើ3ទៅវាឃើញ 2.77ចឹងនៅតែតូចជាង3បើយើងយកដល់2បណ្ដោយ2ការ៉េវាស្មើ4វាធំជាង3វិញចឹងយើងឃើញថាគ្មានចំនួនសតិណាដែលការ៉េវាស្មើនឹង3ទេណាចំនួនសតិនគឺមិនអាចលើការ៉េស្មើ3បានទេពេលនេះបាទចឹងគេក្នុងករណីនេះគេធ្វើការសន្មតតាងនៅរឹសការ៉េនៃ3ណាគឺជាចំនួន1ដែលរឹសការ៉េនៃ3អូការ៉េគឺស្មើ3គឺយើងការ៉េនឹងរ៉ាឌីកាល់ស្មើគ្នាណាស្មើ3មានន័យថា x ការ៉េស្មើ3ឬការ៉េរបស់វា
ឬករណី3នោះគឺយើងអាចនិយាយបានថាឬ3ផងនិងដកឬ3ផងព្រោះអីប្រដូចលើចឹងហ្នឹងឬវាមាន2ផ្ទុយគ្នាចនិចបាទអញ្ចឹងឬ3នេះគឺជាឬករណីវិជ្ជមានចំណែកដកឬនេះ3នេះគឺបាទយើងអានថាអានដកឬនេះ3គឺអានកាត់បើយើងអានពេញគឺដកឬករណីនេះ3គឺជាឬករណីអវិជ្ជមានណាអញ្ចឹងឃើញទេបាទអ្នកច្បាស់ទេបាទអញ្ចឹងចំនួនឬករណី3នេះគេហៅថាចំនួនអសនិទានហេតុអីព្រោះឬករណី3มันអាចសរសេរជាទម្រង់អាលើក B ដូចគេបានទេបាទអញ្ចឹងណាហើយវាតម្លៃវាគឺសប្រហែលទាំងអស់ហេតុអីព្រោះយើងមិនអាចចែកបើងចែកវាមិនអស់បាទនេះយើងយកត្រឹម4ខ្ទង់មកយើងចែកតទៀតវាមានទៀតណាចំពោះឬករណីបាទវីដេអូទៅតាមការចែកឬករណីដៃមានធ្វើច្រើនដែរខ្ញុំក៏មានវីដេអូផងដែរបាទអ្នកអាចចូលមើលឃើញបាទចែកទាំងដៃចែកឲ្យឬ3ចេញមក 1.75 7320នេះមានកទុយទៀតបាទមិនប្របាក់ចែកទេចែកដែរនោះអញ្ចឹងនេះគេដាក់ថាឬករណីនៃ3ប្រហែលជាមួយនឹង 1.7320 មិនគេដាក់ប្រហែលព្រោះវាមិនទាន់ចប់ប៉ុណ្ណេះទេមានស្មើដាច់ណេះអត់ទេមានទៀតបាទចំពោះចំនួនឬករណី3សញ្ញានេះគេអានថាឬករណីឬក៏បាទគេហៅថា radical ដែលមានសន្ទុះស្មើនឹង2បាទហ្នឹងបាទបើនិយាយទៅតប្រេះគឺ radical ហើយតែបើយើងអានថាឬករណីបាទសញ្ញា radical អត់មានសរសេរលេខត្នេះទេគឺយើងដឹងថា2ហើយបាទអត់មានសរសេរអីសោះគឺដឹងតែសន្ទុះ2គឺឬករ៉េបាទតាមពិតគេត្រូវសរសេរថានេះរ៉ាឌីកាល់លេខ2ពីលើដើម្បីសម្គាល់សន្ទុះនៃរ៉ាឌីកាល់ហើយលេខ3នេះបាទលេខនៅក្រមលំលប់របស់រ៉ាឌីកាល់នេះគេហៅថាក្រមស្ថិតក្នុងណាបាទគេហៅថារ៉ាឌីកង់បាទរ៉ាឌីកាល់រ៉ាឌីកង់ឧទាហរណ៍ទី4បាទរ៉ូ x បើ x ការ៉េស្មើនឹង -3 បាទគេដឹងថាគ្មានតម្លៃ x ណាដែលនាំឲ្យ x ការ៉េស្មើជាចំនួនអវិជ្ជមានទេមែនទេបាទប្រមាណការ៉េស្មើដកវាអត់មានទេព្រោះអីដកក៏ដាក់ការ៉េទៅចេញបូកបូកក៏ដាក់ការ៉េទៅចេញបូកអញ្ចឹងមិនអាចចេញមកដកបានទៅជាគេថាដូចនេះចំនួនអវិជ្ជមានគ្មានរឹសការ៉េទេពោលគឺបើសិនជា x ការ៉េស្មើនឹង -3 គេថាបាទស្បែកការគ្មានរឹសតែម្ដងបាទគេទៅទៅបើ a ធំជាង0បាទគេនិយាយលក្ខណៈ a ធំជាង0ចង់និយាយថាខណ្ឌដែលពេលដែលវាមានរឹសនោះឯងបាទពេលដែលអត់មានរឹសគេនិយាយទេ x ការ៉េស្មើនឹង a គេបាន x ស្មើនឹងរឹសការ៉េនៃ a ផងនិង x ស្មើដករឹសការ៉េនៃ a ផងលំហាត់គំរូបាទរោគរឹសការ៉េនៃសមីការខាងក្រោម x ការ៉េស្មើនឹង16អញ្ចឹង x ស្មើបូក14មែនទេបាទព្រោះអីព្រោះ16ស្មើនឹង4ការ៉េបាទជាងអាចថា x ស្មើ14អានេះវិញ x ការ៉េស្មើនឹងបាទ7ជាងអាចថាម៉េចគឺ x ស្មើនឹងបូកដកឬ7ព្រោះអីប្រុស7มันអាចបំលែងជាការ៉េបានដូចគេទេបាទបើលេខដែលបំលែងជាការ៉េបានយើងបញ្ចេញបានបាទបំលែងលេខដែលបំលែងបានទេវាជាប់រ៉ាឌីកាល់បាទនេះ x ការ៉េស្មើ25លើ4 24យើងអាចបំលែងបានទៅជា5នឹង2 5លើ2អូការ៉េប៉ុន្តែនៅពេលចេញមកគឺមានបូកមានដកចឹងយើងបាន x យើងស្មើនឹងបូកដក2សំទោសបូកដក5លើ2ចំណុចខោ x ការ៉េស្មើនឹងដក81សមីការគ្មានឬហេតុអីព្រោះវាការ៉េទៅស្មើវិជ្ជមានបាទងោ x ការ៉េស្មើ1អើតើបាទ1អាចសេបានជាប្រមាណការ៉េបាទប្រកបណាស់1អាចសេបានជា1ការ៉េ1ការ៉េស្មើ1ចឹងយើងបានx យើងគឺស្មើនឹងបូកដក1ចោ x ការ៉េស្មើ0អូ0ស្មើប្រមាណការ៉េបាទអញ្ចឹង0គឺស្មើ0ការ៉េអញ្ចឹងចម្លើយវាចេញមកគឺ0មានបូកដកទេបាទបាទឃើញទេបាទនេះជាចម្លើយទាំងអស់នោះបាទយើងនិយាយមិញឃើញទេបាទអត់មានប្រមាណសាច់ទានណាស្មើ7ទេតែគេបង្កើតនៅអាសនទានបានគឺឬ7បាទបាទនេះគឺដូចគ្នាដែរបាទតាបត្តបត្តរោគឬករ៉េនៃចំនួននេះបាទអញ្ចឹងបងប្អូនរោលសាកមើលទៅអានេះតើស្មើតើស្មើប្រមាណករ៉េនេះស្មើប្រមាណករ៉េបាទតើនេះសេយ៉ាងម៉េចវិញចឹងនេះយ៉ាងណានេះយ៉ាងណាបាទអញ្ចឹងបើសេចេញរ៉ាឌីកាល់កើតសេបងបាទបើសិនជាសេចេញរ៉ាករ៉េបានយើងសេមកបញ្ចេញមកបាទ
ចូលទៅដល់ចំណុចទី2យើងត្រឹមតែ2ចំណុចទេកណ្ដេះនេះបាទឬគូបម្ដងឬគូបឧទាហរណ៍ទី1រក x ដែល x ការ៉េហ្នឹងដែល x គូបហ្នឹងបាទរឿងអន្តគីបបាទសេតគូបអន្តគីបបាទរក x ដែល x គីបហ្នឹងស្មើនឹង64អញ្ចឹង4គីបស្មើនឹង64ប្រ4គុណតគ្នា3ដងបាទគឺ64អញ្ចឹងបើសិនជាគីបគឺ copy ការ៉េវិជ្ជមានដាក់គីបទៅវិជ្ជមានបើអវិជ្ជមានដាក់គីបទៅគឺអវិជ្ជមានហេតុអីព្រោះដកគុណនឹងដកគុណនឹងដកគុណ3ដងតគ្នាអញ្ចឹងដកគុណដកបូកបូកគុណដកដកវិញអញ្ចឹងបានជាដក4អូគីបគឺចេញចម្លើយដក64ដូច្នេះបាទយើងយល់តែមួយទេគឺ x ស្មើ4គឺជាឫសគូបនៃ64បាទអញ្ចឹងគេថា64មានឫសគូបតែមួយគាត់គឺ x ស្មើនឹង4រកឫសគូបនៃ64គឺបានន័យថាយើងរកតម្លៃ x ដែលផ្ទៀងផ្ទាត់នឹង x គូបឬក៏គីបនឹងបាទស្មើនឹង64ឧទាហរណ៍ទី2រក x ដែល x គីបស្មើជាមួយនឹង27អញ្ចឹងបើ3គីបស្មើ27បើដក3អូគីបទៅឃើញដក27អញ្ចឹងយើងថាបាទ x ស្មើនឹងដក3គឺជាឫសគូបនៃដក27បាទបាទអញ្ចឹងគេថាបញ្ជាក់ទៀតទៀតថាដក27មានឫសគូបតែមួយគាត់គឺ x ស្មើនឹងដក3គេសង្កេតឃើញថាគ្រប់ចំនួនវិជ្ជមានឬអវិជ្ជមានមានឫសគូបតែមួយគាត់បាទណាខុសពីការ៉េឫសគូបនៃចំនួនវិជ្ជមានជាចំនួនវិជ្ជមានហើយឫសគូបនៃចំនួនអវិជ្ជមានជាចំនួនអវិជ្ជមានបាទឧទាហរណ៍ទី3រក x ដែល x គីបស្មើនឹង17មកទៀតហើយបាទអញ្ចឹងអានឹង17នេះគឺយើងមិនមានប្រមាណគីបស្មើ17ទេណាអញ្ចឹងយើងត្រូវតែធ្វើការសរសេរវាជាចំនួនសាក់ចំនួនអសនិទានគឺចាប់រដិកាលបំពាក់ឫសឲ្យវាបាទអញ្ចឹងអានេះគេពិចារណាពីតម្លៃ x គីបស្មើ8បើ 2.5 គីបនេះអូគីបនេះគឺស្មើនឹង 15.6 បើ 2.6 វិញគីបទៅគឺ 17.5 អញ្ចឹងវាលើសណាចន្លោះសងខាងអញ្ចឹងអត់មានចំនួនសតិទានណាដែលដាក់គូបទៅស្មើនឹង17ទេប៉ុន្តែអញ្ចឹងយើងធ្វើម៉េចយើងមានតែសន្មតតាងឬគីបនៃ17ណាបាទតំណាងឲ្យបាទដោយការសរសេររ៉ាឌីកាល់អញ្ចឹងទៅលេខ3ពីលើនេះបាទអញ្ចឹងគីវិភាគទៅហើយបាទសញ្ញានេះគេហៅថាសញ្ញារ៉ាឌីកាល់ដែលមានសន្ទុះ3ឬក៏សញ្ញាបាទពេលយើងអានគឺអានថាឫសគីបនៃ17តែដល់ពេលយើងនិយាយពីសញ្ញាគឺសញ្ញាគេគឺសញ្ញារ៉ាឌីកាល់ដែលមានសន្ទុះ3ឬក៏បារ៉ាឌីកាល់ឬគូបបាទច្បាស់ដែរ17ក្នុងនេះគេហៅថារ៉ាឌីកង់ដូចតែមុនទេបាទអាលេខក្នុងហៅរ៉ាឌីកង់ដូចគ្នាឧទាហរណ៍ទី4រូ x ដែល x ស្មើគុណ3ឬក៏ថានេះអានចឹងក៏បានមិនខុសទេបាទឬក៏ x គីបបាទស្មើនឹងដក17អញ្ចឹងឫសគូបនៃចំនួនវិជ្ជមានជាចំនួនវិជ្ជមានហេតុនេះឬគូបនៃដក17គឺដកឬទី3ឬក៏ដកឬគីបនៃ17បាទប្រដកយើងអាចឲ្យមកក្រៅបានប្រដកដក1អូគីបស្មើដក1បាទអញ្ចឹងយើងអាចបញ្ចេញដក1នោះចេញមកបាទជាទូទៅបើ x គីបស្មើនឹង a គេបាន x ស្មើនឹងឫសទី3នៃ a ហើយ a នឹងអាចវិជ្ជមានឬក៏អវិជ្ជមានអាចទាំងបូកអាចទាំងដកលំហាត់គំរូបាទចូលរករឹសគូបនៃចំនួនខាងក្រោមនេះបាទរឿងមាន x គីបស្មើនឹងដក64ខ x គីបស្មើនឹងដក1គ x គីបស្មើ1ខ x គីបស្មើនឹងដក8ង x គីបស្មើ4ចx គីបស្មើ0បាទឆ x គីបស្មើនឹង1លើ8ជូ x គីបស្មើនឹង27បាទសំតោលើ125ឆូ x គីបស្មើនឹង1ដក1លើ1000ចឹងយើងត្រូវស្កលគីបមួយចំនួនដែរដល់រៀននេះយើងត្រូវតែចាំចំនួនគីបចំនួនការ៉េនេះច្បាស់ដូចជា1ការ៉េប្រមាណ2ការ៉េប្រមាណដល់20ការ៉េស្មើប្រមាណណាបាទយើងត្រូវរៀនសូត្របន្តិចកាត់ចុងខ្លួនឯងបាទឥឡូវខ្ញុំនិយាយពីគីបខ្លះខ្លះពីមួយគីបដល់បាទប្រមាណគីបបាទដល់5 2គីបទេចាស់បាទអញ្ចឹង1គីបគឺ1តើដែរ1គុណ1តើដល់គ្នា2គីបគឺ2គុណ2គុណ2គឺ8 3គីបគឺ3គុណ3គុណ3ស្មើ27ហេតុអីប្រុស3គុណ3 9 9 3ដល់27បាទ
4 គីប គឺ 64 5 គីប គឺ 125 បាទ ម្ល៉េះទៀត 6 គីប គឺ 2 6 គីប គឺ 216 បាទ គឺ 6 គុណ 6 គុណ 6 7 គីប គឺ 729 បាទ អញ្ចឹងហ៎ បាទ ដូចជាមែនអី បាទ អញ្ចឹងយើងសាកគុណខ្លួនឯងទៅ7គីបគឺ7គុណនឹង7វា49 49គុណនឹង7 7 9 63អមែនទេបាទលេខ3គឺទុក6បាទបាទទៀត4 7ដង28 28នឹង6 3ប្រមាណបាទ34អញ្ចឹង343បាទអានឹង7គីបបាទនេះយើងប្រមាណខ្លះខ្លះយើងអាចសូត្របានបាទដោយឡែកចំពោះនេះគឺ64ច្បាស់ជា4គីបហើយអញ្ចឹងយើងអាចសរសេរបានថា x របស់យើងស្មើនឹង14បាទយើងត្រូវសេសញ្ញារិះគីបសិនទៅអានេះវិញមួយមួយអាចសេបានមួយគីបក៏បានអញ្ចឹងគឺ x វិញស្មើ11 x ស្មើ1អានេះវិញគឺ x ស្មើ12បាទព្រោះ2គីបស្មើ8អញ្ចឹង12គីប12អូគីបក៏ស្មើ18ដែរអានេះគឺมันអាចសេជាគីបបានទេយើងមានតែដាក់រិះគឺរិះទី3នៃ4បាទ x ស្មើរិះគីបនៃ4បាទបាទវិជ្ជមានអានេះគឺ x ស្មើ0បាទធម្មតាទេពួកគីបមក0នោះអានេះគឺ x ស្មើនឹង1លើ2ប្រ8អាចសេបានថាបាទ2គីបអញ្ចឹងអាមួយខាងលើក៏មួយជិបគីបដែរអញ្ចឹងថា1លើ2អូគីបអញ្ចឹងទៅបាទក្រោមនេះ27អាចសេថា3គីប125អាចសេថា5គីបអញ្ចឹង3លើ5អូគីបអញ្ចឹងយើងអាចបានគឺ x ស្មើនឹង3លើ5អានេះវិញគឺ x គីបស្មើនឹង11លើ1000យើងអាចថា x ស្មើនឹង11លើ10ដូចសម1000អាចសេបានថា10គីបបាទមួយក៏ដូចគ្នាដែរអាចសេថា1គីបអញ្ចឹង1លើ10អូគីបចេញបានគឺបាទ10ផង10 1លើ10អូគីបចឹងបាន11លើ10ជាចម្លើយរបស់វាបាទនេះបាទអញ្ចឹងអាស្រ័យអស់ហើយខ្ញុំមិនអានទៀតទេបាទបប្រតិបត្តិរោគឬគូបនៃចំនួនបាទ 0.008 បាទដក 0.001 0.08 និងដក0.4 បាទចឹងអាចធ្វើបានលេខប្រវត្តិវិធីគុណរ៉ាឌីកាល់ចែករ៉ាឌីកាល់បាទអីទៀតបញ្ចេញមួយចំនួនរ៉ាឌីកាល់បាទបញ្ចូលទៅវិញបាទបូកដល់រ៉ាឌីកាល់បាទអីទៀតបំបត្តិរ៉ាឌីកាល់ភាគបែងយើងនឹងទុកនិយាយសរុបនៅវីដេអូក្រោយបាទអញ្ចឹងសូមសំណាងល្អហើយមានចំណល់ចំណាទៅទៅនៅរៀននេះក៏សូមធ្វើការ comment ទៅទៅលំហាត់បើយើងចង់បានឃើញមុនធ្វើតែ comment សមមុនខ្ញុំនឹងបញ្ចូល click sensor ឲ្យមកតែបើសិនជាទុកតាមដំណើរហើយជាយូរបន្តិចអត់បានកែបាទបាទអញ្ចឹងសូមសំណាងល្អជួបគ្នានៅវីដេអូក្រោយបាទហើយ complete ជួយ subscribe channel Matthew ម្នាក់ជាមួយផងបាទវីដេអូក្រោយគឺយើងបញ្ចប់រៀននេះបាទ Bye.